ស្វាគមន៍មកកាន់ Channel YouTube Online Sport TV បុគ្គលិកផ្ទៃក្នុង Man U ជឿថាក្លឹបអាចបណ្ដេញ Mourinho ឆាប់ឆាប់នេះបុគ្គលិកក្លឹប Manchester United ជឿថាលោក Jose Mourinho អាចត្រូវបានបណ្ដេញចេញក្នុងសប្ដាហ៍នេះក្រុមលោក Mourinho បន្តបង្ហាញទម្រង់លេងយ៉ាងអន់ហើយចាញ់ West Ham 3-1 ក្នុងសប្ដាហ៍ទី7យប់ថ្ងៃសៅរ៍ទី29ខែកញ្ញាឆ្នាំ2018ដែលធ្វើឲ្យក្រុមបីសាយក្រហមជាប់កំណត់ត្រាចាប់ផ្ដើមរដូវកាលអន់បំផុតក្នុងរយៈពេល29ឆ្នាំចុងក្រោយដែលនៅពីក្រោមក្រុមកំពូលតារាង9ពិន្ទុកីឡាករនិងបុគ្គលិករបស់ក្លឹបកំពុងនិយាយគ្នាអំពីករណីក្លឹបបណ្ដេញលោក Mourinho ពីតំណែងនៅពេលពួកគេធ្វើដំណើរត្រឡប់ទៅឡុងដុងទៅ Manchester វិញតាមរថភ្លើងដោយគ្មានអ្នកចាត់ការរបស់ពួកគេដែលឡាយអតីតខ្សែការពារឆ្នាំ Rio Ferdinand បាននិយាយនៅ BT Sport ថាក្លឹបបីសាយក្រហមនឹងមានការសម្រេចចិត្តធំធំដែលត្រូវធ្វើនៅពេលនេះពីសំណាក់ថ្នាក់ដឹកនាំកំពូលរបស់ក្លឹប Ferdinand សង្កត់ធ្ងន់ថាក្លឹបបីសាយក្រហមពេលនេះហាក់ដូចកំពុងបែកបាក់គ្នាអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV